Radio Free Asia.បីនេះជាគាត់នឹងប្រកាន់ឋាននីតិរដ្ឋនីតិរដ្ឋឲ្យពលិកឲ្យប្រជាជនគ្រប់ច្បាប់នោះហើយមួយទៀតអនុមប្រទេសជាតិទៅកាន់លទ្ធិជាតិបតៃហាក់បីដូចជាគាត់មិនបានពេញកតាបកិច្ចក្នុងទូនទីគាត់ជាអាជ្ញាធរក្នុងទូនទីគាត់ជារដ្ឋបាលមួយដែលត្រឹមត្រូវហាក់បីដូចជាគាត់នឹងរំលោភបំពានទៅលើច្បាប់រដ្ឋធម្មនុញ្ញខ្លួនឯងអានោះដូចជាការកែប្រែប្រព័ន្ធច្បាប់ផ្សេងផ្សេងដែលស្ដីពីការគ្រប់គ្រងទៅលើការជុំជុំជាសាធារណៈហ្នឹង